ដំបូលសូមកញ្ចក់កញ្ចក់ជំហៀងទាំងសងខាងស្លាបខាងក្រោយនិងឌីហ្វូសឺនៅខាងក្រោមដែលខុសពីផុសប្រាំបួនរយដប់ប្រាំបីស្ប៉ាយដឺជាទូទៅសម្រាប់ផុសប្រាំបួនរយដប់ប្រាំបីដែលមានចំនួនផលិតត្រឹមតែប្រាំបួនរយដប់ប្រាំបីគ្រឿងគុតនៅលើលោកមានតម្លៃចេញពីរោងចក្រនឹងប្រាំបីសែនបួនម៉ឺនប្រាំពាន់ដុល្លារទៅហើយដោយមិនបូកបញ្ចូលនឹងអប់សិនចិត្តមួយសែនដុល្លារនេះតែសំណាងល្អដែលលើកមានបងប្រុសឆៃយ៉ាផុសខេមប
ដែលត្រូវបានគេយកទៅប្រើប្រាស់នៅក្នុងព្រឹត្តិការណ៍ប្រណាំងធំៗដែលមានដូចជា ខុសពីប្រដាងលោហៈដែលបំពាក់នៅលើ918ធម្មតាត្រង់ថាប្រដាងធម្មតាវាផលិតអំពីលោហៈចំណែកឯប្រដាងសេរ៉ាមិចត្រូវបានផលិតចេញពីសេរ៉ាមិចតើសេរ៉ាមិចល្អជាងលោហៈត្រង់ណាសេរ៉ាមិចវាល្អជាងលោហៈយើងធម្មតាត្រង់ថាវាធន់នឹងកម្ដៅសេរ៉ាមិចមានមេគុណកកិតតិចដែលធ្វើឲ្យវារអិលបានល្អកាត់បន្ថយការកកិតដែលធ្វើឲ្យបាត់បង់កម្លាំងអញ្ចឹងហើយវាធ្វើឲ្យកង់របស់យើងនឹងវិលបានធូរជាងប្រដាងធម្មតា វាស្រាលជាងប្រដាងនៅ918ធម្មតាវារឹងមាំមិនងាយសឹកនិងមិនច្រេះតែធ្វើឲ្យអាយុកាលប្រើប្រាស់របស់ប្រដាងនេះគឺបានយូរតែតម្លៃរបស់វាក៏មិនធម្មតាដែរគឺ230ដុល្លារសម្រាប់ឈុតម៉ូតូហុងដាអឹបមេសេរបស់ខ្ញុំអញ្ចឹងហើយបងប្អូនដែលចង់ប៉ាកាហ្វេអាចបាញ់ឲ្យបានក្រៃលោសល់លុយច្រើនបានស្គាល់អារម្មណ៍ប្រដាងសេរ៉ាមិចដូចម្ចាស់ Porsche 618ដល់ 918ដែលអាចឲ្យយើងបិទតែមនៅលើ វាស្រាលមិនហឹបមិនបែកញើសនិងស្អិតជាប់បានល្អនោះគឺត្រូវបានប្រើប្រាស់ចំនួនស្បែកនៅតាមចង្កូតកំណល់ដៃនិងផ្នែកកណ្ដាលនៃកៅអីការប្រើប្រាស់អាកិនតារាជំនួសស្បែកត្រង់ផ្នែកកណ្ដាលនៃកៅអីនេះពិតជាល្អមែនទែនព្រោះថានៅពេលដែលយើងធ្វើដំណើរយូរវាមិនធ្វើយើងក្តៅស្អុះហើយបើសិនជាផោច 618របស់យើងត្រូវភ្លើងឆេះនោះក៏វាមិនធ្វើឲ្យយើងរលាកគូទរបស់យើងផងដែរព្រោះថាអាកិនតារាវាមិនឆេះនោះទេសរុបមកវ៉ៃសាផាខេដែលម